រឿងខ្មោចប្តីដៃមាបងចាញ់អស់ហើយអូនឲ្យបងសុំប្រាក់ខ្លះទៀតមកដើម្បីស្រង់ដើមចុះពីព្រឹកបងយកម្ដងហើយនោះដោយលើប្រពន្ធនិយាយដូច្នេះនីឆើតមានមុខស្ងួតអើណាលបែងតែមានឈ្នះមានចាញ់ឲ្យសិនមកមិនបានទេបងអង្គរក៏អស់បានស្អីទិញទៅអូនម៉ាលីបងនិយាយល្អហើយអូនឯងស្ដាប់គ្នាមិនបានទៀតប្រយ័ត្នបងប្រើកម្លាំងបាយណាថាគ្មានគឺគ្មានហើយឈប់លេងលបែងទៅបងគ្មាននរណាមានដសារលបែងទេយោហ៊ានប្រដៅយើងផងឬនាងឯងនេះចចេះណាស់តាល់តែប្រដៅខ្លះហើយឲ្យលឿនឡើងបើមិនចង់ឈឺខ្លួនខ្លាំងជាងនេះទៀតនោះចាចាចាំខ្ញុំយកមកឲ្យឥឡូវនេះបងម៉ាលីក៏ទៅយកកាបូបចេញពីកន្លែងលាក់ទុកមិនទាន់ទាំងហុចឲ្យផងក៏ត្រូវឆាតកន្ត្រាក់យកអាយ៉ាលុយដែនកាបូបថាគ្មានកុហកផងឬត្រូវយកឲ្យអស់បន្ទាប់មកឆាតក៏ប្រញាប់ទៅវងលបែងបើលេងឈ្នះយើងសងវិញបងទុកឲ្យខ្ញុំខ្លះវិញមកពុទ្ធោបងឆាតមិនដាច់ធ្វើបាបខ្ញុំម្លេះម៉ាលីប្រឹងស្រែកហៅតាមក្រោយដើម្បីប្តីទុកវិញខ្លះតែគ្មានប្រយោជន៍ទេតែយប់នោះឆាតដើរត្រឡប់មកផ្ទះដោយអាការៈឈឺចុកចាប់អូយអាសឿនឯងហ៊ានចាក់សម្លាប់យើងយកលួយផងអូយទៅលេងរួចហើយអូយនៅពេលចិត្តដល់ផ្ទះឆាតក៏ដើរទៅមុខលេងរួចទីបំផុតក៏ដួលផ្កាប់មុខដាច់ខ្យល់ស្លាប់ត្រង់នោះទៅលុះព្រឹកឡើងម៉ាលីចុះពីលើផ្ទះដើម្បីធ្វើការភ្នែករបស់នាងក៏ប្រទះឃើញអ្វីមួយយ៉ាងនៅក្បែរគល់ឈើតែពេលនាងដើរទៅជិតទើបដឹងថាជាឆើតប្តីរបស់ខ្លួនម៉ាលីស្ទុះទៅចាប់ខ្លួនអង្រួនទើបដឹងថាប្តីស្លាប់ទៅហើយពុទ្ធោបងឆើតបងស្លាប់ហើយបងឆើតបងស្លាប់ហើយក្រោយមកម៉ាលីក៏បានធ្វើពិធីសពឲ្យរួចរាល់នាងយប់មួយព្រះច័ន្ទពេញបរមីយ៉ាងច្បាស់គេឃើញម៉ាលីកំពុងអង្គុយស្រណោះស្រណោចតែម្នាក់ឯងនឹកដល់ខ្មោចប្តីបងឆើតទោះជាបងធ្លាប់ធ្វើបាបអូនយ៉ាងណាក៏អូននៅតែស្រឡាញ់បងមិនគួរណាបងអាយុខ្លីយ៉ាងនេះសោះកំពុងតែគិតម៉ាលីហាក់ដូចជាមានឮសំឡេងអ្វីម្យ៉ាងគួរឲ្យខ្លាចបន្ទាប់មកនាងក៏ចូលគេងទាំងអារម្មណ៍ភ័យកណ្ដាលអាត្រៀតស្ងាត់អាកាសធាតុក៏ត្រជាក់សំឡេងឆ្កែលូឮសូរល្វើយល្វើយគួរឲ្យព្រឺក្បាលម៉ាលីកំពុងលង់លក់ក៏ភ្ញាក់ឡើងដោយឮសំឡេងអ្វីម្យ៉ាងនាងក៏ក្រោកឡើងអង្គុយផ្ទៀងត្រជាស្ដាប់ឲ្យបានច្បាស់ម៉ាលីម៉ាលីចុះអ្នកណាហើយខ្ញុំធ្វើអ្វីទាំងយប់អញ្ចឹងបងគឺឆើតជាប្តីរបស់អូនចាំសំឡេងបងលែងបានហើយឬអាបងឆើតបងស្លាប់ទៅហើយកុំមកលងបន្លាយអូនធ្វើអ្វីទៀតអូនខ្លាចណាស់បងមិនឡងអូនទេបងនឹកអូនចង់មកលេងអូនបើអូនមិនជឿបងចូលអូនបើបងអួតមើលមិនចឹងបងស្លាប់ទៅ7ថ្ងៃហើយ
ម៉ងមករកខ្ញុំធ្វើអ្វីទៀតអូនឧទ្ទិសកុសលឲ្យគ្រប់យ៉ាងយើងនៅភពខុសគ្នាហើយកុំមកបៀតបៀនអូនអីបងស្លាប់មែនពិតតែវិញ្ញាណរបស់បងនៅវល់វល់ព្រោះជំពាក់គុណអូនច្រើនណាស់ទៅចាប់ជាតិមិនទាន់បានទេសូមអូនបើកបង្អួចនិយាយគ្នាជាមួយបងបន្តិចសិនមកបងត្រូវលៀងបាបឲ្យអស់សិនទើបវិញ្ញាណអាចទៅចាប់កំណើតបានបើកឲ្យបងបន្តិចមកអូនតេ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 អូនខ្លាចកំោចណាស់សំឡេងគោះទ្វារបង្អួចធ្វើឲ្យម៉ាលីកាន់តែខ្លាចឡើងខ្លាចឡើងកុំកុំកុំអីកុំចូលអីបងត្រូវតែចូលឲ្យបងពេលនោះខ្មោចនេះឆើតនៅតែព្យាយាមចូលហើយវាក៏លូកដៃចូលក្នុងបន្ទប់អឺមានកន្លែងចូលហើយម៉ាលីបើនៅស្រឡាញ់បងសូមអូនថើបដៃបងបន្តិចមកកុំខ្លាចបងអីបងមិនរកគួនអូនច្រើនទេសុំតែថាបដៃប៉ុណ្ណោះស្លាប់ហើយនៅសុកសុកឲ្យថាបដៃខ្មោចខ្លាចណាស់បងសន្យាថាបើម៉ាលីថាបបន្តិចបងនឹងទៅវិញភ្លាមទៅមែនណាដោយទ្រាំខ្លាចខ្មោចមិនបាននាងក៏សុកចិត្តបិទភ្នែកថាបដៃខ្មោចទៅដៃខ្មោចនេះឆើតក៏ដកចេញទៅវិញល្អណាស់ស្អែកបងត្រឡប់មកម្ដងទៀតមកទៀតឬស្អែកឡើងម៉ាលីបាននិយាយរឿងខ្មោចនៃឆើតប្រាប់ប្អូនប្រុសឈ្មោះម៉ៅដែលរស់នៅមិនឆ្ងាយប៉ុន្មានពីផ្ទះនាងដើម្បីឲ្យប្អូនជួយមិនអីទេបងស្រីខ្មោចក៏ខ្មោចចុះសាកម្ដងមើលតើវាទៅយ៉ាងម៉េចពេលជប់មកដល់ខ្មោចនេះឆើតក៏មកដល់ហើយលោកដៃដូចមុនតាមកន្លែងដដែលទៀតដើម្បីឲ្យម៉ាលីថើបពេលនោះម៉ាលីក៏ស្រែកហៅប្អូនឲ្យជួយប្អូនប្រុសម៉ាលីក៏ចេញមកពីកន្លែងលាក់ខ្លួនដោយមានកំបិតមួយផងក៏ទៅកាប់ដៃខ្មោចទាំងអារម្មណ៍ភ័យខ្លាចដែរតែក៏ចេះតែប្រឹងកាប់ទៅនេះមកកាប់ដៃខ្មោចដាច់មួយកំណាត់រំពេចនោះស្រាប់តែដៃខ្មោចធ្លាក់នោះប្រែជាពណ៌ក្រហមដូចមាសខ្មោចនេះឆើតក៏បានលៀននាងម៉ាលីដោយអស់កម្ពៀនឹងនាងមិនគួរឲ្យជឿសោះបងម៉ាលីដៃនេះឆើតខ្លាចទៅជាមាសយើងនឹងខ្លាចជាអ្នកមានហើយបងពុតធូបបងឆើតអូនទៅតែដឹងថាបងមិនបានមកលងអូនទេតែបងយកលៀបមកឲ្យអូនThank you.